ជំរាបសួរអ្នកទាំងអស់គ្នាដែលតាមដាន Channel Counting Intact ហើយយើងបន្តមេរៀនគណនេយ្យរបស់យើងដែលយើងធ្វើការផ្ដោតទៅលើការកត់ត្រាការទិញនៅសន្និធិ stock ក្នុងចំណុចនេះគឺយើងផ្ដោតទៅតងជាមួយនឹងគណនេយ្យសម្រាប់ក្រុមហ៊ុនពាណិជ្ជកម្ម Merchandising Company នៅពេលដែលយើងធ្វើការទិញសន្និធិចូលការទិញសន្និធិអាចជាការទិញដោយជាសាច់ប្រាក់ផ្ទាល់ឬក៏ការទិញដោយចម្ពាក់ជាទូទៅយើងធ្វើការកត់ត្រាតកតងជាមួយនឹងការបញ្ចូលក្នុងបញ្ជីគណនេយ្យតកតងជាមួយនឹងការទិញសន្និធិនេះនៅពេលដែលយើងធ្វើការទទួលបានតំណែងពីអ្នកលក់ឯកសារសំខាន់សម្រាប់កត់ត្រាជាសក្ខីប័ណ្ណសម្រាប់ជាភស្តុតាងតកតងជាមួយនឹងប្រតិបត្តិការនៃការកត់ត្រាការទិញនេះគឺជាវិក័យប័ត្រទិញតកតងជាមួយនឹងការទិញសម្រាប់អ្នកទិញគឺត្រូវទទួលស្គាល់នៅចំណាយទៅលើការដឹកជញ្ជូននៅក្នុងបញ្ជីគណនេយ្យគឺផ្អែកតាមនៅ term នៃការដឹកជញ្ជូនអញ្ចឹង term នៃការដឹកជញ្ជូនគឺមាន2សំខាន់ទី1អាចជា forward shipping point ទី2គឺforward destination ចំពោះ forward shipping point អ្នកទិញគឺគាត់ pay គាត់បង់ទៅលើថ្លៃសម្រាប់ការដឹកជញ្ជូនឯ forward destination អ្នកលក់គឺគាត់ pay ទៅលើការថ្លៃនៃការដឹកជញ្ជូនចំពោះអ្នកទិញនៅពេលដែលគាត់ pay ទៅលើការដឹកជញ្ជូនចំណាយនោះគឺគាត់កត់ត្រាចូលជាថ្លៃដើមនៅក្នុងសន្និធិរបស់គាត់ចំពោះអ្នកលក់វិញប៉ះសិនបើគាត់ចំណាយទៅលើការដឹកជញ្ជូនការកត់ត្រាចំណាយលើការដឹកជញ្ជូននោះជា operating expense នៅក្នុងបញ្ជីគណនេយ្យរបស់គាត់អញ្ចឹងឧទាហរណ៍ថា Stock Studio គាត់ជាអ្នកទិញតំណែងអញ្ចឹងគាត់ pay ថ្លៃដឹកជញ្ជូនទៅឲ្យ public freight company អញ្ចឹងចំណាយលើការដឹកជញ្ជូនគឺ150ដុល្លារចំពោះ Stock Studio គាត់គឺជាអ្នកទិញចឹងមិនថាគាត់ត្រូវរីកណាយនៅចំណាយលើការដឹកជញ្ជូនចូលទៅក្នុងសន្និធិចំណាយសន្និធិរបស់គាត់និងកត់ត្រា credit នៅសាច់ប្រាក់ចេញសម្រាប់ PW Audio Supply នេះគឺគាត់ជាអ្នកលក់នៅពេលដែលគាត់ pay ទៅលើថ្លៃដឹកជញ្ជូនចំណាយនេះគាត់កត់ត្រាចូលទៅក្នុង operating expense របស់គាត់តាមរយៈគណនី debit fridge out ឬក៏ delivery expense credit cash ចំពោះការទិញតំណែងគឺមាននៅចំណុចសំខាន់មួយទៀតគឺ purchase return and allow one និង purchase discount អញ្ចឹងយើងចំពោះពាក្យនេះគឺយើងទៅសេពេញជាមួយគ្នាតែបើយើងញែកគ្នាទៅពាក្យអត្ថន័យនៃពាក្យ purchase return និង purchase allow one នេះគឺខុសគ្នាសម្រាប់ purchase return ប្រសិនបើយើងធ្វើការត្រួតពិនិត្យថាតំណែងនឹងអត់ត្រូវតាមអ្វីដែលយើងចង់បានបាក់បែកឬកូចខាតឬក៏បរិមាណមិនត្រឹមត្រូវអញ្ចឹងយើងត្រូវធ្វើការ return នៅតំណែងនឹងត្រឡប់ទៅឲ្យ supplier របស់យើងវិញចំពោះ purchase allowance នៅពេលយើងពិនិត្យថាតំណែងនឹងអត់ត្រឹមត្រូវតាម standard ដែលយើងចង់បានឬក៏បែកបាក់ប៉ុន្តែ supplier របស់យើងគាត់កាត់បែរថាគាត់បញ្ចុះថ្លៃឲ្យសម្រាប់តំណែងនឹងក្នុងកម្រិតណាមួយដែលយើងអាចទទួលយកបានអញ្ចឹងប៉ះសិនបើអូថោថា stock studio នេះគាត់ពីនិតថាតំណែងដែលគាត់បានទិញនេះ300ដុល្លារនេះគឺជាតំណែងមួយដែលខូចគុណភាពគាត់ return ទៅឲ្យ PW Audio Supply វិញអញ្ចឹងបែរថាពេលដែលគាត់ទិញមកគាត់កត់ត្រា debit inventory credit account payable អញ្ចឹងពេលគាត់ត្រឡប់ទៅវិញគាត់ debit account payable របស់គាត់ហើយគាត់ដកចេញពី inventory របស់គាត់យកទៅឲ្យ Audio Supply វិញចំពោះ purchase discount គឺជាតកតងជាមួយនឹងការជំរុញរបស់ supplier របស់យើងឲ្យយើងឆាប់សងត្រឡប់ទៅវិញនៅទឹកប្រាក់ដែលទិញដោយជំពាក់អញ្ចឹងអាចមានអាស្រ័យទៅលើ credit term ដែលកំណត់នៅក្នុង
នៅក្នុងវិក័យប័ត្រឧទាហរណ៍2លើ10អិនលើ3 30អញ្ចឹងបែរថាសម្រាប់ទឹកប្រាក់នៅលើ invoice អាចឲ្យជំពាក់រយៈពេល30ថ្ងៃហើយនឹងបើសិនបើ pay ក្នុងរយៈពេល10ថ្ងៃនឹងទទួលបាន discount 2%ចំណុចមួយទៀត1លើ10 EO អញ្ចឹងបើសិនបើទឹកប្រាក់ដែលជំពាក់នឹងសងក្នុងរយៈពេល10ថ្ងៃនៃខែបន្ទាប់នឹងទទួលបាន discount 1%អិនលើ10 EO អញ្ចឹងបែរថា net amount គឺត្រូវសងត្រឡប់ទៅវិញក្នុងរយៈពេល10ថ្ងៃអញ្ចឹងបើសិនបើយើងទិញទំនិញហើយយើងទទួលបាន discount អញ្ចឹងយើងកត់ត្រាដកនៅ account តាក់ទងជាមួយនឹងការ release account payable របស់យើងយើង release amount រួមប៉ុន្តែសាច់ប្រាក់ដែលយើងចេញទៅវិញគឺយើងចេញតែទឹកប្រាក់ក្រោយពេលដក discount អញ្ចឹងចំនួន discount គឺយើងដកចេញពី inventory របស់យើងអញ្ចឹងយើងមើលតាក់ទងជាមួយនឹងការ summary ឡើងវិញតាក់ទងជាមួយនឹងការទិញអញ្ចឹងពេលនៅថ្ងៃទី4យើងទិញថ្ងៃទី8យើង return ទំនិញត្រឡប់ទៅវិញថ្ងៃទី6យើងមានការដឹកជញ្ជូនចូលហើយថ្ងៃទី14យើងមានការ discount អញ្ចឹងយើងមើល GL balance សម្រាប់ inventory គឺ3500550យើង summary ឡើងវិញតើតើមួយ trend សិនសម្រាប់ការទិញឧទាហរណ៍ថា Zoo company នេះក៏ទិញ merchandise ដោយជំពាក់ពី Gulf ក្រុមហ៊ុន Gulf អញ្ចឹងតម្លៃលក់តម្លៃដែលគាត់លក់គឺ55000ហើយថ្លៃដើមសម្រាប់ Gulf នេះគឺ1800នៅថ្ងៃទី8ខែ9នេះ Zoo បាន return ទំនិញដែលខូចគុណភាពតម្លៃ2000ទៅឲ្យវិញយើង trend action សម្រាប់ Zoo គឺកត់ត្រា debit សន្និធិការទិញសន្និធិចូល credit account payable អញ្ចឹងពេលទំនិញខូចគុណភាពត្រឡប់ទៅវិញ2000យើងដក account payable 2000ហើយនឹងដកចេញពីសន្និធិរបស់គាត់ពី2000ជាសូមអរគុណច្រើនចំពោះការតាមដានคลิปវីដេអូដែលតាក់ទងជាមួយនឹងការកត់ត្រាសន្និធិការទិញសន្និធិសម្រាប់ក្រុមហ៊ុន Merchandising Company សូមអរគុណច្រើន